ការឲ្យមុខស្អាតជាងប្រពន្ធខ្ញុំរុញឲ្យខ្លួនឯងបានប្រពន្ធមុខចាស់ក៏ខ្ញុំរុញឲ្យខ្លួនឯងមុខប្រពន្ធនឹងដែរមិនសមមានប្រពន្ធមួយក៏ខ្ញុំរុញឲ្យខ្លួនឯងបានប្រពន្ធមាត់ឆ្កែបកែជេរប្តីក៏ខ្ញុំរុញឲ្យខ្លួនឯង បានប្តីចេះស្វីតអត់ចេះទិញកាដូឲ្យប្រពន្ធជំរុញឲ្យខ្លួនឯង បានប្រពន្ធចូលចិត្តតម្លាក់លេខតម្លាក់ទីតាំងចាយអត់ចេះគិតលុយមួយខែចាយមួយថ្ងៃក៏ខ្ញុំរុញឲ្យខ្លួនឯង តែអញនិយាយបែបម៉េចហ្នឹង បើមែនមែនអត់ចា អានេះមិនអញចាប់គាត់ទេនេះ អុយបានប្រពន្ធបកែងបកែរករឿងក៏ខ្ញុំរុញឲ្យខ្លួនឯង ពេលមុនការចេះរើអីគ្រប់សពរើអីក៏ធ្វើបានដែរដល់ពេលការឲ្យបាក់ដៃបាក់ជើងរើអីក៏មិនចេះឃើញបើអាស៊ីបាយក៏សួរគេដែរក៏ខ្ញុំរុញឲ្យខ្លួនឯង គ្រាន់តែយល់សពថាប្តីមានស្រីក៏វាយប្តីដែរប្រពន្ធចរិតអញ្ចឹងក៏ខ្ញុំរុញឲ្យខ្លួនឯងនៅពេលដែលខ្ញុំបានប្រពន្ធចរិតអញ្ចឹងមកហាសែនវេទនា ក៏ថ្ងៃវេទនាណាអី Facebook សុកសុកប្លុកស្អីស្អាតចោលអស់ខ្ញុំរុញឲ្យក្មួយរាជនី សុកសុកឲ្យគេហិតផោមខ្ញុំហិតឲ្យប្តីខ្ញុំ គ្រាន់តែមានគេនិយាយឈ្មោះសង្សារចាស់នៅពីមុខក៏ខឹងខ្ញុំដែរខ្ញុំរុញឲ្យប្រពន្ធខ្ញុំ មួយថ្ងៃមួយថ្ងៃចូលចិត្តធ្វើឲ្យខ្ញុំខឹងមួយថ្ងៃ10ដងខ្ញុំហិតឲ្យប្តីខ្ញុំ មាត់អត់គម្របបំបាក់មុខប្តីមុខគេក៏ខ្ញុំរុញឲ្យប្រពន្ធខ្ញុំ ណែមិននិយាយចឹងខ្ញុំដែរបាក់មុខប្តីមុខគេចំណងចំណៅពីកាលហឺនិយាយកាលមុនមុនខ្ញុំអត់ដែរខឹងណាអាប្រហែលមុនតែនេះខ្ញុំខឹងមិនលេងនិយាយចឹង ក៏និយាយលេងតិចតួចខឹងក៏ខ្ញុំរុញឲ្យប្រពន្ធខ្ញុំ ឈប់លេ អញចប់បាត់ហើយ ចៃឈួតឈួតចឹង អឺចប់ហើយ ខ្ញុំទៅដល់រឿងយើងពីកាល ហឹមកែងយើងលេងអាឆលែងតាមគេឯងរុញទៅវិញទៅមកឯង តែនិយាយលេងឆាឡែងយើងប៉ះពាល់អារម្មណ៍ខ្ញុំ តាលុ យើងខ្ញុំប្រាប់យើងមុខចាស់ខ្លាំងណាស់ដឹងអត់ខ្ញុំឆ្អើមយើងណាស់ ចុយនិយាយម៉ាត់ណាស់ចាស់ចេញ ហេបងធ្វើលេងតាបងនិយាយលេងញោះលេងណាបង ខ្ញុំមិនមែនជាឧបករណ៍លេងសើចជាមួយយើងឯង ហេ បើដឹងអញ្ចឹងខ្ញុំនេះមកយើង អេហេថាបើទៅហើយក៏មកវិញឯងហេអូយផ្ទះគូដាក់ទៀតអញ បងប្អូនកាលពីមុនដែរខ្ញុំអត់ពាក់អាវសិស៊ីដៃទូទូចឹងខ្ញុំអត់ចូលចិត្តពាក់ទេដោយសារខ្ញុំមានបញ្ហាក្លៀកខ្មៅក្លៀកដុំពកហើយធំក្លិនស្អាតទេតែឥឡូវ no គឺខ្ញុំចូលចិត្តពាក់វាលវាលក្លៀកដោយសារក្លៀកខ្ញុំស្អាតហើយខ្ញុំមានអាកំបាំងជាពិសេសជាមួយនឹងឈុតលេទឹកអប់បាចាយបេឡាតែពីមុខមានតែ version 1និង version 2សម្រាប់បញ្ហាក្លៀកស្រាលនិងធ្ងន់សម្រាប់ version 1បងបងមានបញ្ហាក្លៀកទូទៅធំក្លិនស្រាលល្មមល្មមអីដាក់ version 1គឺក្លិនក្អូបដូចទឹកអស់ហើយបាត់ក្លិនស្រាក្លិនស្អុយនឹងដូចគេបែតែមួយទៀតបើសិនបងបងមានកម្រិតធ្ងន់ខ្មៅខ្លាំងមានដុំពកធំក្លិនស្រាខ្ញុំណែនាំជាមួយនឹងឈុតក្លៀកបោះចាយបេឡា version 2នេះហ្មងឥឡូវនេះខ្ញុំលាបឲ្យបងប្អូនមើលតែតែតិចតិចចឹងទេពីមុនឲ្យខ្ញុំពាក់អាវចឹងចឹងខ្ញុំដែរពាក់ទេដោយសារខ្ញុំខ្មាស់គេតែឥឡូវអត់ទេចូលចិត្តពាក់អាវវាវាដោយសារក្លៀកយើងស្អាតដែរស្អាតហើយមានក្លិនក្អូបទៀតហើយសំខាន់តែមានដុំពកឯងឡើងមាត់ខៃហ្មងនេះបើបងបងមានបញ្ហាក្លៀកហើយកំពុងរកផលិតផលដែលល្អខ្ញុំសូមណែនាំជាពិសេសជាមួយនឹងឈុតលេក្លៀកទឹកអប់បោះចាយបេឡាហើយកុំភ្លេចឆាតចាយបេឡាទាំងអស់គ្នាណា